ជនជាទីគោរពនិងជាទីមេត្រី ការប្រកួតវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់គូទី1បានរំលេចខ្លួនមកដល់លើសង្វៀនទៅហើយ។ អនុញ្ញាតឲ្យខ្ញុំបាទសូមជម្រាបជូនពីប្រវត្តិរូបបង្គោលក្រហមរបស់កម្ពុជា មានវ័យ26ឆ្នាំ 1ម៉ែត្រ68 69គីឡូក្រាម ទីលំនៅបច្ចុប្បន្ននៅភូមិអូតាគំទី2 ឃុំទួតាឯក ក្រុងបាត់ដំបង ខេត្តបាត់ដំបង។ លោកប្រកួតបាន123ដង 109ដងឈ្នះ 10ដងចាញ់ ស្មើ4ដង 52ដងបដួលគូប្រកួតសន្លប់នៅលើសង្វៀន។ ប្រកួតចុងក្រោយឈ្នះកីឡាករភីឡេកភីថាក់មឿងខែដោយពិន្ទុ។ ថ្វាយបង្គំគ្រូតាមរបៀបរលឹកគុណគ្រូ កូនសិស្សលោកកែវសំអាង មកពីកងពោតូចអន្តរាគម8ភ្នំទ្រប សូមស្វាគមន៍បង្គោលក្រហមកែរំចង។ រីឯបង្គោលខៀវមានឈ្មោះថាទីលេខភីងថាមឿងខែ វ័យ19ឆ្នាំ 1ម៉ែត្រ76 ស្រុកកំណើតនៅបានហែម ខេត្តខនកែន 80ដង5ប្រកួត 66ដងឈ្នះ 19ដងចាញ់ 12ដងបដូរគូប្រកួត ចុងក្រោយជួបឈ្នះជាមួយកីឡាករកែដំចង់ ចាញ់ដោយពិន្ទុ។ ថ្វាយបង្គំគ្រូតាមរបៀបព្រំមុខ4 កូនសិស្សលោកគ្រូហ៊ីឆៃ។ So ladies and gentlemen, this is Khmer Boxing Traditional semi-final. Cambodia and Thailand will be for that 69 kilogram for tonight. Introducing for the red corner, Cambodia, Karam Chang, 26 years old, Einstein 1 meter 69, is recording 123 with 109 win, 10 losses, 4 draw, 52 victories coming by knockout. Introducing their blue corner, come from Thailand, P. Tak Muang Khan, 19 years old and stand 1 meter 76. His record is 85 with a 66 win, 19 losses, no draw, 12 victories coming by knockout. សូមជម្រាបជូនដល់គណៈថាប្តីនិងទូរទស្សនិកជនទាំងអស់ ហើយនិងបងប្អូននៅក្នុងសង្វៀនរបស់យើងទាំងអស់បានជ្រាបបងដែរថា សម្រាប់ការប្រកួតអ្នកទាំងពីរនេះ អ្នកណាឈ្នះនឹងមានឱកាសទៅធ្វើការប្រកួតនៅវគ្គផ្ដាច់ព្រាត់ជាបន្តទៀត តែបើអ្នកចាញ់នឹងធ្វើការប្រកួតយកចំណាត់ថ្នាក់លេខ3ហើយនិងលេខ4។ កតិការបស់ទុនសភាអញ្ញាកណ្ដាលដឹកនាំការប្រកួតបានជម្រាបហើយ។ បាទ ទួលហាមថែម ត្រៀម ហាមអោប ត្រៀម ត្រៀម ប្រុងប្រៀបប្រកួត។ គូមិត្តភាពកម្ពុជាថៃគឺជាគូប្រកួតពាក់កណ្ដាលផ្នែកប្រវត្តិ ដើម្បីដណ្ដើមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនខារ៉ាបាវ2015។ ទឹកទី1 round 1 ទឹកទី1 ទឹកទី1នៃការប្រកួតវគ្គពាក់កណ្ដាលប្រិយប្រវត្តិ កែរំចង់កម្ពុជា បង្គោលក្រហម បង្គោលខៀវ កីឡាករមឿងកានភីថេកមឿងខែ មកពីខនកែន ខនកែនนะครับ។ សប្តាហ៍នេះមិនអាចលេងសើចដោយសប្តាហ៍មុនមុនទេ សើចទេ វត្តលេងសើចចាប់ហើយ 5000ដុល្លារអាចខ្លាយទៅជា500ដុល្លារបាន 5000ដុល្លារសហរដ្ឋអាមេរិក តែយើងមកផ្លាត់ស្រៀតអាមេរិកដក01 លេងសើចបានទេ លានរៀល។ បាទ កាលពីប្រកួតការវគ្គជំរុះចុងក្រោយនេះ ធីឡេកគឺចាញ់កែរំចង់ បាទ ក៏ប៉ុន្តែកែរំចង់និងធីឡេកមិនទាន់អាចទីដឆៃទេសម្រាប់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ដែលហៅថា semi final នេះ។ បាទ ឥឡូវនេះគឺចាប់ផ្ដើមការប្រកួតហើយ។ បងប្អូនទស្សនិកជនតាមដានទស្សនាតាមគេអថា កុំបំពេញភ្នែកកឹង កុំលោប៉ោអីឲ្យសោះថ្ងៃនេះ។ បាទ បាទ យើងឧបមាថាបើសិនជាកម្ពុជាចាញ់ទាំងពីរ ឬក៏ថៃចាញ់ទាំងពីរ អ្នកណាជួបគ្នាទៅ? ខ្ញុំឧទាហរណ៍ថាបើសិនថៃចាញ់ទាំងពីរ មិនកម្ពុជាជួបមិនកម្ពុជា បាទ កម្ពុជា កម្ពុជា ថៃចាញ់ទាំងពីរ កម្ពុជាបាត់កម្ពុជា ហើយចាំបើកម្ពុជាចាញ់ទាំងពីរ ថៃបាត់ថៃ ថៃបាត់ថៃ។ ឥឡូវយើងតឹងរងចាំទាំងអស់គ្នា។ ការប្រកួតមាន5តឹង មួយទឹក3នាទីសម្រាប់2នាទី។ នេះជាការប្រកួតកែរំចង់និងភីឡិចរឿងថាមឿងការរបស់ប្រទេសរាជថៃមកពីខនកែន បង្គោលក្រហមកែរំចង់មកពីភ្នំទ្របលេខ8ភ្នំទ្រប។ អរគុណធ្វើជាផ្លូវកម្លាំងខារ៉ាបាយ អ្នកតស៊ូដ៏អស្ចារ្យ។ អញ្ញាកណ្ដាលធនធាព្រមានអ្នកទាំងពីរតែប្រាប់ឲ្យកីឡាករទាំងពីរវាយអអ្នកទាំងពីរបញ្ញាបញ្ញាតិចណាបញ្ញាបញ្ញាតិចណាយ៉ាពាក់កណ្ដាលបែកផ្លោះអត់មានស្មារតីធាក់ឆ្វេងរបស់ភីលេភីខាតមឿងកានតែរំចង់កំពុងតែសន្សំធាក់ឆ្វេងអញ្ញាកណ្ដាលធនធាណាបន្តការប្រកួតឲ្យលឿនលឿនអកំពុងតែសន្សំទៅហើយអត់ប្រញាប់ប្រញាទេសម្រាប់អ្នកទាំងពីរដើរចូលកែរំចង់អរេទឹកទី1នេះសន្សំមែនតើហើយស្ទាបសុងគ្នាកាលពី2សប្តាហ៍មុនស្ទាបសុងគ្នាម្ដងហើយរំចង់ឈ្នះដោយបន្ទុកក៏ប៉ុន្តែអឺពីលគេហៅថាឈ្នះគ្នាទៅខ្ញុំក៏បានជួបរំចង់ឯម្ដងទៀតកាលពាក់កណ្ដាលប្រៃព្រាត់ដែរតែណាចាញ់ពេលហ្នឹងដឹងហើយខ្លាំងសើយមិនចឹងហ่ารំចង់ឥឡូវនេះគឺតពេលហើយរំចង់ថាអឺមានអីវិញអត់តែជួយយកកណ្ដាលយកទៅបាទហើយសំខាន់បច្ចេកទេសកីឡាករមានឈ្នះនឹងចាញ់គឺលទ្ធផលយើងត្រូវទទួលយកយ៉ាងហើយទីលេខកម្ពស់1.76 1 meter 76បើរំចង់1 meter 69គូគ្នាមកទឹកឯណោះកែរំចង់ស្ថិតនៅក្នុងក្តីស្រមៃរបស់ប្រជាពលរដ្ឋកម្ពុជាបាទហើយសង្ឃឹមឡើងដល់វគ្គផ្ដាច់ព្រាត់ថ្ងៃនេះចាប់ទឹកទី1អចាប់ទឹកទី1នេះគូមិត្តភាពកម្ពុជាថៃទី2គឺជាគូប្រកួតពាក់កណ្ដាលផ្ដាច់ព្រាត់ទឹកទី2 round 2ទឹកទី2កែរំចង់កម្ពុជាបង្គោលក្រហមបង្គោលខៀវទីលេខភីថាមឿងកាននាំមកជូនលោកអ្នកដោយភេសជ្ជៈបើកម្លាំងខារ៉ាបាវបើកបោផ្លូវឆ្ងាយមានអារម្មណ៍ថានឿយហត់អស់កម្លាំងល្ងួយគេងកំភ្លេចអែបស្ដាំដាក់ភេសជ្ជៈបើកម្លាំងខារ៉ាបាវនៅកន្លែងលក់ភេសជ្ជៈមួយកំពុងស្វាងចេះបើកបោប្រកបបើកបោប្រកបដោយសុវត្ថិភាពមិនល្ងួយគេងបាទហើយទឹកទី2ហើយសម្រាប់កម្ពុជានិងថៃនៅពេលនេះដាក់មួយជើងរបស់ទីលេខរំចាំដាល់ជួយលេខសាមិនបានទេរូបភាពនេះជូនទៅលោកផាន់ភានៅរដ្ឋអូក្លាហូម៉ាសហរដ្ឋអាមេរិកផងឧបត្ថម្ភជូនអឺញ៉ាកដាលឥឡូវនេះក៏មកដល់ស្រុកខ្មែរលោកផាន់ភាហើយនិងលោកហងនរិទ្ធហើយក៏មែនដៃគូគាត់កំពុងតែទស្សនាអរគុណច្រើនណាស់បាយចុះហ៊ីហ៊ូហ៊ីហ៊ូអើយហ៊ីហ៊ូដូចជីគីលូមែនគាត់ឆ្កែមួយជើងគាត់នេះការហាត់ប្រាណនេះជាបទចម្រៀងទេបទចម្រៀងទេយ៉ាទីលេខកាត់ឆ្វេងបាទរំចង់គេគីឡូមួយសិតដើរចូលចាប់ជើងទាស់ចេញមិនរួចចូលចូលចូលរំចង់បាត់ដំបងមែនមែនអ្នកប្រដាល់មកពីនំទ្របព្រះវិហារលេខ8អាចេះកងអន្តរាគមលេខ8ភ្នំទ្របខេត្តព្រះវិហារបាទវត្តជើងស្ដាំរបស់ទីលេខអូហូយរំចង់ថ្ងៃនេះគេមិនសូវលេងជើងទេព្រោះទីលេខគេមើលអាកាសហើយគេត្រូវលេងជើងឲ្យច្រើនដើម្បីកុំឲ្យកែរំចង់ចូលគៀកបាទនិយាយគេហៅលេងបាល់គេហៅលេងបាល់វែងវែងបោះមួយមួយអូលេងវែងវែងបោះមួយមួយយើងខ្ពស់ហើយយើងកុំសម្រុកដូចទៀតសោយពីក្រោមជួយអូហូយរំចង់មកដួលបានហើយមើលទៅអេទឹកទី2ហើយតែបែរទូរស័ព្ទខ្ញុំអ្នកអត្ថាធិប្បាយមេសេចមកប្រាប់ថាឧបត្ថម្ភកែរំចង់ឥឡូវហើយអរេទីលេខរំចង់ធ្វើមុខសញ្ញាហើយត្រូវតែទាត់ជើងស្ដាំមួយជើងមិនជាអ្វីទេអ្នកប្រដាល់មកប្រខាត់បាត់ដំបងនំទ្របព្រះវិហារកងអន្តរាគមលេខ8បាទវាយតទៀតអ្នកជើងរបស់ទីលេខទប់ជាប់ដល់គ្រូបរិញ្ញាថាថ្ងៃនេះធ្វើជើងតែបាន 99% បាទបាយកូនកងចូលចិត្តតែការរំចង់ចូលចិត្តបានសោយជួយស្ដាប់ឲ្យប្រគួតមើលដាច់ផ្ងាឡើយហើយអើបាទរំចង់បែកយូរមកវិញសក់ក្រហមវិញម្ដាយទៀតជួយរបស់រំចង់ម្ដាយចំពេញទំហំមួយមួយជួយទៀតវិញទៀតជួយអូហូអូទីលេខគាត់មកកាយនេះសមសើចូលគៀបានទេជួយទៀតរបស់រំចង់មួយជើងដាច់ផ្ងាដូចគ្នាអត់ហើយឡើយបាទទីលេខចំហរងមាំមែនទេបាទអូយគាត់អូយបាទរបូតដៃតទៅទៅហើយជួយស្ដាប់អូយជួយរំចង់ទីលេខធាក់ជើងឆ្វេងយកឱកាសចាប់ទឹកចាប់ទឹកទី2ហើយនឹងប្រេងកាឡាសញ្ញាតាប៉ែអ្នកឲ្យទឹកចេញក្រៅគូមិត្តភាពកម្ពុជាថៃទី2ទឹកទី3 round 3ចាំមើលរកែរំចង់ផ្ដួលឬក៏ទីលេខសម្លេងហូរសម្រាប់ទឹកទី3ឲ្យខ្លាំងខ្លាំងទាំងអស់គ្នាមួយទៀតមក គាត់ថាអ្នកបដាល់8រូបនេះមិនសូវមានណាផ្ដួលឯណាទេមានតែអរ៉ាទេផ្ដួលបងណយបាទឡុងសាពីក៏ផ្ដួលដែរបាទបត់ស្ដាំរបស់ទីលេខកំពុងតែសម្លឹងដាក់គ្នាទៅហើយតែនឹងចង់ដែរចូលគៀតតស្ដាំរបស់ទីលេខតែនឹងចាំទីខ្ញុំដើរចូលដែរលោកឆ្វេងមួយមួយទឹកទី3នៃការប្រកួតវគ្គពាក់កណ្ដាលដៃព្រាត់កែរំចង់កម្ពុជាបក្រហមបកខៀវមកពីថៃធីលេខមួយជើងស្ដាំរបស់កីឡាករកែរំចង់นะครับអូយមែនមែនជើងស្ដាំមកធីលេខបាទសម្លាញ់អត់អីទេតបប៉ុណ្ណឹងសំប៉ាត់ដៃមួយគាត់ទុកចូលរាប់អានគីឡូទៅខនខែនយើងដើរលេងជាមួយគ្នាតែសម្លាញ់អែមមកសុខខ្ញុំក្នុងដើរលេងបានដបង20ទេស៊ីណែមនិងស៊ីកលាននឹងប៉ាវមកសម្លាញ់អារឿងស៊ីណែមបានដបងថ្ងៃស៊ីកលាននឹងប៉ាវចឹងតែទីលេខគេប្រើតែខនខែនខ្ញុំវិញកំភៃជំនុំដើរលេងមកសប្បាយចង់ហូបអីក៏បានដែរអត់អីទេលើប៉ាវបន្តិចបន្តួចក៏មានដែរចាប្រកួតបន្តបន្តទៀតតែតាទៀតមកអ្នកអត្ថាធិប្បាយហើយចូលទៀតហើយរូបភាពនេះជូនទៅបងលឹមនៅផ្លូវវៃស្រេងបងបាទលោកលឹមនៅផ្លូវវៃស្រេងបងទស្សនាហើយពេលនេះរៀបបាយឡៃហូបបាទបងប្អូនទូទាំងប្រទេសរៀបបាយឲ្យឡៃបានហូបហើយពេលនេះបាទហើយជើងក្រោយមួយអត់អីទេវាយដល់ទៀតសុំតោះឲ្យមាត់ចាក់ត្រូវគុំចង់លេងមួយជើងឆ្វេងអាឆ្វេងមែនមែនភេសជ្ជៈបើកម្លាំងខារបាវអ្នកតស៊ូដល់ចាចេះស្អីតែទីលិកសុំធាក់មួយជើងមើលអាចូលឆ្វេងទៅលោដូចគ្នាអារំចង់ដូចប៉ោងចិញ្ចើមខាងឆ្វេងទៅហើយលោករិទ្ធបាទជើងឆ្វេងរបស់ការរំចង់និយាយគាត់ឆ្វេងរបស់រំចង់មួយទៀតអាល្អមែនតើគូនេះសុំសរសើរវត្តជើងរបស់ទីលិកក្រោមវត្តស្ដាំរបស់រំចង់ជើងក្រោមសាសាវត្តឆ្វេងរបស់ទីលិករំចង់ដល់ទៅមកជើងឆ្វេងអូយមកមកជើងទៅមកជើងមកគួរឲ្យកោតសរសើរណាអាចូលរំចង់វត្តស្ដាំទីលិកគាត់ជើងស្ដាំសងដូចគ្នាអាអ្នកទាំងពីរគេហៅថាប្រហែសតាប្រហែសប្រហោងអូតាប្រហែសប្រហោងបែកពងមាន់ក្រហមលែងបានជៀនជៀនជាប់ភ្នៅដល់ឲ្យតែបាយបានឲ្យចេញជាប់ភ្នៅបាទមានឆាយរបស់បាទឆ្វេងឆ្វេងឆ្វេងទឹកទី3ចាប់ទឹកចាប់ទឹកគូដណ្ដើមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនខារ៉ាបាវពាក់កណ្ដាលផ្ដាច់ព្រាត់ទឹកទី4រ៉ោន1ទឹកទី4រ៉ោន1ហើយរូបភាពនេះអនុញ្ញាតជូនទៅលោកពូជេងរាមនីលោកពូជេងរាមនីនៅធនាគារជាតិនេះឪពុកក្មេងរបស់រុករតហ្នឹងកុំភាសារៀនផ្ញើជូនឲ្យខ្ញុំបានផ្ញើវិញអត់អីទេលោកពូមិនខុសហាខ្ញុំវាយបន្តទៀតកុំភ្លេចពេសជ្ជៈពេកម្លាំងខារ៉ាបាវមានរង្វាន់ម៉ូតូ500គ្រឿងបាទបាញ់អមែនរំចង់កឡធីលេកឡអញ្ញាកដាលរត់តឡអើលោកឆ្វេងតោះជើងស្ដាំមករបស់រំចង់រំចង់ដើរចូលគៀបន្ថែមទៀតធីលេធីលេកំពុងតែការពារខ្លួនទៅហើយតែរំចង់កំពុងតែប្រមាញ់យកខាងកែងស្ដាំរបស់ខ្លួនបាទអ្នកពីរអ្នកម្នាក់ម្នាក់លេងកាយមិនតាន់ត្រូវទេតែលេងនៅដល់កាយនៅដល់កាយមិនមុតបាទអានេះបើនិយាយពីមាត់នេះអត់ចាក់ខ្នាយបាទអ្នកតតខុសបច្ចេកទេសអូហូយបាទហើយរូបភាពផ្ញើជូនអ្នកនៅខាងក្រៅប្រៃវេនក្រនមែនតើពេញពេញហ្មងអូយចូលរបស់ភីលេកបាញ់មិញបាទបាទពេញពេញដូចគ្នាបាទឆ្វេងបាទស្ដាំសភីលេកជង្គង់ចូលឆ្វេងស្ដាំចូលអូហូយកែរំចង់ដកខ្លួនថយបន្តិចទៅហើយកែរំចង់កំពុងតែប្រុងបរិយាមែនទេខ្លាចត្រូវកែរំភីលេកតឆ្វេងភីលេកកែរំចង់ឆ្វេងខទៅហើយតឆ្វេងមកទៀតអូហូយត្រូវចំពេចពេញចំណុចខំហាន់ដែរម្ដងរបស់កែរំចង់អចុងទឹកហើយឆ្វេងអូទល់ជង្គង់របស់កីឡាករភីលេកអូខេជាបន្តទៀតចុងទឹកទី4សល់ប្រមាណវិនាទីចុងក្រោយមួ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 យ ចូលអត់ចូលទេលោកកែរំចង់ថ្ងៃនេះលោកឆ្វេងការពារខ្លួនរបស់ធីលេករំចង់ព្យាយាមដល់ជោគវាដដែលដើរទៅមុខដើរទៅមុខគីឡូតតឆ្វេងបាទចិត្តអស់មកដល់ហើយព្យាយាមម្ដងព្យាយាមម្ដងសម្រាប់កែរំចង់ធាក់ឆ្វេងផ្ទុះរបស់កីឡាករធីលេកមានឆ្វេងចូលពេញពោះទឹកតែម្ដងបាទធីលេកក៏កពលមុខកែរំចង់កាន់តែកពលមុខដូចគ្នាប្រាក់មកពីផ្ទះបដិញ្ញាចិត្តថាផ្ដួលធីលេកធីលេកមកពីផ្ទះបដិញ្ញាថាផ្ដួលរំចង់ដោយប្រជាជនថៃបមិត្តភ័ក្តិគាត់ថាទើបមិនអាចផ្ដួលរំចង់បាននៅក្នុងសង្វៀនខារ៉ាបាមើលបាទបុរាណរំចង់ដែរចាញ់ទេអូយខ្លាចវិញណាវាមិនងាយដោយឯងសន្យាទេអារំចង់ព្យាយាមតតខតតឆ្វេងចូលឆ្វេងវិញសងកកុំចូលឆ្វេងវិញអូហូយអូហូយនេះចូលស្តាមរៀនមកអាមួយមួយចុងទឹកទី4ហើយគាត់ស្តាមរៀនចាប់ទឹកទី4ចាប់ទឹកទី4ដូចថ្មិញផ្កាជោគ2បំបត្តិរាក់ស៊ីថ្មិញបំបត្តិក្លិនមាត់និងធ្វើឲ្យថ្មិញរឹងមាំដង្កូវមិនស៊ីថ្មិញទឹកត្រចៀកកាមាស10កំប៉ោងរួមជាមួយនឹងលេមីសប៊ីនរ៉ៃស្ប៉ាសាមើត្រីខសញ្ញាមកុដហើយនិងភោជនីយដ្ឋាន Spark and Tavern អ្នកឲ្យទឹកចង្ក្រៅស៊ីគេរោគូមិត្តភាពស៊ីគេរោថៃគឺជាគូប្រកួតដើម្បីឈានទៅដណ្ដើមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនខារ៉ាបាវ2015ទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់ទឹកផ្ដាច់ព្រាត់ហើយតែបើការចាំផ្ដួលឬក៏ធីលេកអ្នកផ្ដួលអាកាសធាតុរាំងស្ងួតប្រយ័ត្នភ្លើងទៀនអាកាសធាតុក្តៅប្រយ័ត្នយ៉ាកំពង់ផ្ទុះយ៉ាកំពង់យ៉ាឆេះឆេះផ្ទុះបាទដើរចាក់ចោលផ្ទះបិទចរន្តអគ្គិសនីអាខ្លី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 នេះអាកាសធាតុក្តៅបងប្អូនប្រយ័ត្នយ៉ាអគ្គិភ័យអាឥឡូវយើងបាទគេថាបើមានអគ្គិភ័យឆាប់ឆេះកំលេចខលទៅអន្តរាគមនឹងមកការអគ្គិភ័យ6 3ដងបាទ3ដងថតឆ្វេងរបស់លោកចង់អស្មាគមមួយអត់បញ្ហាទេប៉ះទីទួតក៏មកនេះការសិលធម៌របស់កីឡាករបាទស្រាជ័យកផឹកស្រាពីនេះកផឹកអូយបើជើងផុតក្បាលដូចគ្នាដាក់ចូលទីលេខថតឆ្វេងរបស់ទីលេខផ្ដួលហើយរំចង់ក៏ផ្ដួលដែរវាឆ្វេងបាទបើអស់ឱកាសនេះមិនឱកាសណាបានជួបគ្នាដែរយើងបាទអីអូយរំចង់ឌឺណាស់ឆ្វេងវិញសងតាមគោលផ្លូវមួយមួយទឹកទី5ដល់ហើយសម្រាប់ការប្រកួតនៅពេលនេះបាទទឹកទី5វាចាំការទឹកប្រៃព្រាត់ហើយអាយ៉ាធាក់មួយជើងទៀតអូយអូយសម្លាញ់អូយសម្លាញ់ធាក់ខ្ញុំហ៎ធាក់ដូចគ្នាទេសងវិញមើលអស់ប្រហែលលុយជីពីលុយជីពីបាត់ដបងមកឡានក្រុងខេតដេកប៉ុណ្ណេះហើយអស់ប្រហែលទៀតមើលប្រហែលមានមេម៉ាស៊ីនចាក់ដេកដល់ភ្លឺឥឡូវយើងរាប់ពេលថយក្រោយចិត្តអស់ពេលវេលាហើយណាកែរំចង់អាយ៉ាយ៉ាយ៉ាអានេះដបងយូរមានរត់ទេមែនបាច់ហើយកែរំចង់ព្យាយាមមែនប៉ុន្តែតមានឱកាសសោះសោះតែម្ដងអ្នកការពាររបស់ទីលេខកែរំចង់ចូលគៀតតឆ្វេងបាទមួយមួយតែមានន័យណាបាត់ឆ្វេងសោះរបស់លេខពីរជើងឆ្វេងអេអេវេរំចង់ទាត់ទីលេខយើងមួយដូចគ្នាហើយជាមួយអ្នកណាធំបាន5ទឹករំចង់ដើរចូលហើយដួលទីលេខបាក់អូចូលកិច្ចលហាម្នាក់សុបសាមិននេះការរំចង់ឲ្យប្រហែលយើងអ្នកថាច្បាស់មកជើងកាពីបានហើយមិញអូហូយមួយមួយហើយយ៉ាល្អទៅហើយ35វិនាទីចុងក្រោយសូមសម្លេងហូបមួយទៀតមកអត់ជើងក្រោមបាទហាក់បីដូចថយកម្លាំងទៅយើងអ្នកពីរអត់ហ៊ានចុកគ្នាគ្នាអត់ហ៊ានទេពួកនេះការសង្ឃឹមមានខ្លួនបាទសង្ឃឹមមានខ្លួនព្រោះខ្លាចលូព្រាប្រារើខ្លាចមកបាំងខ្ពៀតដាច់ផ្ងាចុងទឹកហ្នឹងខ្មាស់គេលាន់ហើយបាទស្លាប់ពីដើមទឹកមិនសូវខឹងទេណាបាទអាយ៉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 ាអូសុំសរសើរតែម្ដងអេចាក់ប្លែកដែរហ្នឹងបាទទឹកទី5ត្រូវបានបញ្ចប់អូអរគុណដល់សម្លាញ់ជាប៉ាស៊ូជាមួយឯ5ទឹកអរគុណដល់គេ5ទឹកដូចគ្នាពេលវេលាការក្តីឈានមកដល់ទៅហើយ 5តែក៏ចាប់ដែរហើយចាំមើលអ្នកណាឈ្នះ បាទ ចាំលទ្ធផលចាឯកឆានហើយ ចានេះខ្ញុំសូមអនុញ្ញាតប្រកាសលទ្ធផលជាផ្លូវការជូន ហើយចាំមើលលើដៃក្រហមកីឡាករកែរំចង់ទទួលជ័យជំនះលើកីឡាករបង្គោលខៀវដោយពិន្ទុ រំចង់ស៊ីដែរពិន្ទុ